សួស្តីបងប្អូននៅក្នុងបណ្ដាញសង្គម YouTube ក៏ដូចជានៅក្នុងបណ្ដាញសង្គម Facebook ផងដែរហ្នឹងឯងថ្ងៃនេះខ្ញុំបាទសាវ៉ានឹងណែនាំបងប្អូនតាក់ទងនឹងជំងឺណាសបូនក្អកអ្នកទាំងអស់គ្នាស្គាល់ជំងឺសបូនក្អកទេណាគឺសបូននឹងយ៉ាប់មែនទែនយើងធ្លាប់ឮថាជំងឺសបូនស្រោតសបូនលូនសបូនលាន់សបូនវាសបូនហើមមហារីកសបូនក្តៅសបូនអីចឹងទៅ ឬក៏សបូនផ្កាសបូនអីចឹងទៅប៉ុន្តែថ្ងៃនេះគឺយើងជួបជាមួយនឹងជំងឺសបូនក្អកណាហើយនឹងសម្រាប់អាការៈជំងឺសបូនក្អកខ្ញុំក៏អត់ដឹងថាយ៉ាងម៉េចដែរណាប្រសិនបើសបូនលាន់គឺលឺសូណាលឺសូដូចយើងដើរខ្យល់អញ្ចឹងពីតពូតពីតពូតអញ្ចឹងអានឹងគេហៅថាសបូនលាន់ណាប៉ុន្តែបើសបូនក្អកនេះខ្ញុំអត់ដឹងថាអាការៈវាយ៉ាងម៉េចដែរឲ្យច្បាស់លាស់ទេ អាចសង្ឃឹមថាបងប្អូនលោកគ្រូបរានឬក៏ហ្នឹងឯងបងប្អូនដែលអ្នកជំងឿហ្នឹងទៅពេទ្យទៅគាត់នឹងប្រាប់ថាអូហ្នឹងជំងឺតាក់ទងនឹងសបូនក្អកអីចឹងទៅណាហ្នឹងឯងហើយសម្រាប់ជំងឺសបូនក្អកនេះដែរយើងមានថ្នាំចំនួន 4 មុខដើម្បីផ្សំដើម្បីព្យាបាលជំងឺរោគសបូនក្អកនេះដែរទី 1 ហ្នឹងគឺឫសខ្វៅបន្លាណាឫសខ្វៅបន្លា ទី 2 ហ្នឹងគឺឫសដង្កោខ្មោចណាដង្កោមាន 2 អាមួយដង្កោយើងស៊ីផ្លែដើមធំធំអញ្ចឹងទៅទី 1 ដង្កោខ្មោចគឺទៀបទៀបទេណាអាហ្នឹងគេហៅដង្កោខ្មោចទី 3 ហ្នឹងគឺឫសសីស្រុកចំនួន 7 ថ្នាំងណាកាត់យក 7 ថ្នាំងមកណាមួយថ្នាំងប៉ុណ្ណឹងមួយថ្នាំងមកហ្នឹងឯងយើងមើលទៅមួយថ្នាំងវាប៉ុណ្ណាយើងកាត់យកទាំងថ្នាំងហ្នឹងមកដើម្បីឲ្យគ្រប់ 7 ថ្នាំងថ្នាំងដូចអំពៅអញ្ចឹងណា អាស័យក៏ដូចអំពៅអញ្ចឹងដែរទី 4 ឫស្សីព្រៃចំនួន 7 ថ្នាំងដូចគ្នាណាកាត់យកមកអីម្ដងទៀតឫសខ្វៅបន្លា 1 ឫសដង្កោខ្មោច 1 ឫស្សីស្រុកណាមិនមែនយករឹសទេឫស្សីណាអាស័យដែលយើងហៅថាអាស័យស្រុកហ្នឹងចំនួន 7 ថ្នាំងណាមិនមែនយករឹសទេណាហើយអាស័យព្រៃចំនួន 7 ថ្នាំងដូចគ្នាហើយជាប្រភេទថ្នាំស្ងោផឹកណាយើងយកមកដើម្បីស្ងោផឹកណាយើងយកមកស្ងោទាំងថ្នាំងអញ្ចឹងទាំងអស់ឬក៏យើងកាប់ទៅហាលប្រសិនបើយើងស្ងោអត់អស់កាប់ហាលអញ្ចឹងទៅណាប៉ុន្តែឲ្យត្រូវណាឲ្យត្រូវនឹងការផ្សំរបស់វា គឺ7ថ្នាំងគឺត្រូវយក7ថ្នាំងមកធ្វើជាមួយឆ្នាំងអញ្ចឹងទៅណានឹងឯងនេះគឺជាថ្នាំបំបត្តិរោគសបូនក្អកណាហើយនឹងឯងដូចខ្ញុំថាអញ្ចឹងយើងក្អកយើងលឺសូខឺខឺខឺអញ្ចឹងទៅល្មោះកអញ្ចឹងហើយសបូនក្អកយើងនឹងថាវាក្អកយ៉ាងម៉េចដែរប្រហែលបើប្រសិនបើខ្ញុំគិតនឹងតាក់ទងជាមួយនឹងសបូនលាន់អញ្ចឹងដែរណា លឺសូភិតភឹះភិះភឹះចឹងដែរណាដូចនៅពេលដែលនឹងដើរខ្យល់អញ្ចឹងទៅលឺសូចឹងឯងណាសបូនលាន់នឹងអរគុណច្រើនបងប្អូនដែលតាមដាននៅក្នុង Channel Dr. Tree របស់យើងខ្ញុំហើយជាពិសេសហ្នឹងនឹងក្រុមការងាររបស់យើងដែលបានធ្វើវីដេអូមួយហើយមួយទៀតទៅហ្នឹងណាមិនថាក្មេងចាស់អីចឹងទេមិនថាពេលខ្លះទៅលេងសើចខ្លះពេលខ្លះទៅយកជាការខ្លះចឹងទៅវាមិនជាបញ្ហាអីទេសំខាន់គឺតាក់ទងជាមួយនឹងឆ្នាំរបស់យើង ហើយដោយតែខ្ញុំបានជម្រាបជាដដែលអញ្ចឹងពីគ្រោះនិងពីនិតជាមួយនឹងគ្រូពេទ្យឲ្យអស់លទ្ធភាពជាមុនសិនមុននឹងបងប្អូនងាកមកប្រើថ្នាំបុរាណខ្មែរណាសម្រាប់អ្នកដែលមិនជឿណាអញ្ចឹងហើយយើងទៅពេទ្យសិនទៅព្រោះពេទ្យអីគេលឿនគេឆ្លោះអេកូអីចឹងទៅអិចស្រេអញ្ចឹងទៅគេឃើញលឿនហើយឲ្យពេទ្យព្យាបាលសិនទៅ ប៉ះសិនបើពេទ្យព្យាបាលមិនជាទេកុំបណ្ដេញបណ្ដោចទុកពេលយូរក្រែងរោគក្រែងលោហួសពេលហ្នឹងហើយសៃសាឬក៏តៃហោងទៅណាអញ្ចឹងហើយយើងរកថ្នាំខ្មែរមកជំនួយឲ្យហើយណាព្រោះអីថ្នាំខ្មែរយើងបើជាគឺជាដាច់ណាមិនរើឡើងវិញទេថ្នាំពេទ្យពេលខ្លះបានតែបង្ការឬក៏ជួយបានមួយផ្លែតមួយផ្លែតទេចំពោះជំងឺខ្លះណាខ្ញុំមិននិយាយទាំងអស់ទេណាជំងឺខ្លះដែលពេទ្យថាព្យាបាលមិនបានគឺថ្នាំខ្មែរយើងអាច អាចនឹងជាដាច់ដូចជារោគទីទឹកទីអីឈាមសឈាមកំហមអីចឹងដែរហ្នឹងឯងអរគុណច្រើនកុំភ្លេចជួយចុច Subscribe និងរូបកណ្ដឹងម្នាក់មួយផងដើម្បីទទួលបានវីដេអូថ្មីៗក្រោយទៀតណាអរគុណច្រើនជម្រាបលា